ជម្រាបសួរថ្ងៃនេះខ្ញុំមកធ្វើញោមស្ពេកក្ដារបជាមួយនឹងតាំងហ៊ុនវិញម្ដងហើយដោយសារវីដេអូនេះគឺជាវីដេអូខ្លីអញ្ចឹងខ្ញុំធ្វើវាកាត់កាត់ទេជាដំបូងខ្ញុំមកត្រាំតាំងហ៊ុនរបស់យើងឲ្យវាតន់សិនខ្ញុំត្រាំនៅក្នុងទឹកក្ដៅរហូតដល់វាពេវាតន់ល្អហើយយើងស្រង់វា ដាក់ក្នុងក្នុងកញ្ច្រែងមួយហើយទុកវាមួយ like សិនចំពោះទឹកត្រីខ្ញុំមានស្ករ1/4 cup ទឹកត្រី1/4 cup ក្រូចឆ្មា1/4 cup បិជាងបន្តិចខ្ទឹមសខ្ទឹមกระหอมហើយយើងទុកវាមួយ like សិនចំពោះគ្រឿងសំសេងផ្សេងទៀតភីកច្រើនគឺជាប្រភេទសាច់អីគឺជាសាច់ដែលស្អិនស្រាប់ខ្ញុំមានស្ពៃកដោបការ៉ុតតាំងហ៊ុនសាច់ចិញ្ច្រាមបង្គានឹងຫມັກសាច់បៃជន់ ជីហើយនឹងទឹកត្រីដែលលេររួចបាញ់មិញព្រមទាំងសណ្តែកដីសម្រាប់ដាក់ពីលើឥឡូវខ្ញុំចាប់ផ្ដើមមកលាយញមរបស់យើងយើងដាក់គ្រឿងផ្សំទាំងអស់ចូលទៅក្នុងចានធំមួយទៅហើយយើងលាយវាបញ្ចូលគ្នាទាំងអស់ហើយសម្រាប់ទឹកសោះវិញយើងដាក់តែពាក់កណ្ដាលសិនទៅដើម្បីកុំឲ្យវាប្រៃពេកបើវាស្ទើរយើងអាចថែមតាមក្រោយបាន ហើយយើងលីឲ្យវាសັບចោលគ្នាទាំងអស់សិនទៅបានចុងក្រោយគេយើងដាក់ជីកុំឲ្យវាជីហ្នឹងវាប្រែទៅជាពណ៌ខ្មៅបើបងប្អូនចូលជិតវីដេអូរបស់ខ្ញុំសូមជួយ follow និង subscribe page អា Home maker ផងសូមអរគុណបងប្អូននិងសូមជម្រាបលា